សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោក David សន្លប់ស្ដុកស្ដឹងក្រោយពេលធ្វើខួបកំណត់ឲ្យគូស្នេហ៍រួញកញ្ញាតែបើប្រឹកបានបង្ហោះនៅរូបភាពផ្អែមល្ហែមជាមួយគូស្នេហ៍ជាច្រើនសន្លឹកនៅក្នុងបណ្ដាញសង្គមបន្ទាប់ពីបង្ហោះមិនទាន់បានស្រួលបួលផងប៉ុន្មានម៉ោងក្រោយមកស្រាប់តែឃើញនៅក្នុងគណនី Instagram របស់ម្ចាស់បាត់បន្ទាត់ខាន់បានបង្ហោះវីដេអូខ្លីភ្ជាប់ជាមួយសារធ្វើឲ្យមហាជនកើតក្តីបារម្ភថាមិនដែលឈឺដល់ឈឺម្ដងនេះសន្លប់អត់ដឹងខ្លួនអញ្ចឹងមកបង Better soon darling did way forever ទន្ទឹមនឹងសារបង្កឲ្យមានការព្រួយបារម្ភពី fan ដែលគាំទ្រក៏ត្រូវបានប្រភពចិត្តស្និទ្ធបង្ហើប៥ឲ្យដឹងថាអាចមកពីម្ចាស់បតរំពាក់ម៉ាស់ខំធ្វើការលើសកម្លាំងព្រោះទោះបីជាមិនជ្រោកក្នុងផលិតកម្មក្តីក៏តារាប្រុសរូបនេះមមាញឹកជាមួយការប្រគំតន្ត្រីនៅតាមបណ្ដាខេត្តហើយថ្មីថ្មីលោកបានរៀបចំស្ទីឌីយោនៅផ្ទះធ្វើឲ្យរវល់ច្រើនជាហេតុបណ្ដាលឲ្យមានបញ្ហាសុខភាពបែបនេះតែទោះបីជាយ៉ាងណាគូស្នេហ៍នាងទេពបុព្រឹកក៏ទទួលបានសារជូនពរពីអ្នកគាំទ្ររបស់ខ្លួនមិនតិចដែរចាមូលហេតុដែលលោកសន្លប់ស្ដុកស្ដឹងបែបនេះគឺប្រភពស្និទ្ធស្នាលរបស់លោកបានបង្ហើបថាមកពីលោករវល់នឹងការងារច្រើនពេកដូច្នេះហើយធ្វើឲ្យលោកអស់កម្លាំងរហូតទៅចូលពេទ្យបែបនេះចា៎ហើយតាកតោកនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា